នៅក្នុងខ្លួនមនុស្សមានធម្មជាតិម្យ៉ាងជាអរូបិយប្រកបដោយធម្មពលដ៏វិសេសវិសាលបំផុតនៅក្នុងលោកមានឈ្មោះថាមនោធាតមើលមិនឃើញនោះទេទោះជាសម័យបច្ចេកវិទ្យារីកចម្រើនលំដាប់ណាក៏ដោយមនោធាតមានទីតាំងស្ថិតនៅក្នុងខួរក្បាលតូចនិងខួរក្បាលធំវារត់ចុះឡើងទៅមកដោយចរន្តអគ្គិសនីពីខួរក្បាលធំទៅខួរក្បាលតូចហើយពីខួរក្បាលតូចទៅខួរក្បាលធំដោយសារការបញ្ជូនធម្មពលទៅឲ្យបេះដូងដែលហៅថាកម្លាំងចិត្តឬកម្លាំងអារម្មណ៍ទំនាក់ទំនងរវាងគ្រឿងស្រូបទាំង5សម្បញ្ញញ្ញៈនិងអនុសម្បញ្ញញ្ញៈនៅពេលគ្រឿងស្រូបទាំង5របស់មនុស្សគឺភ្នែកស្រូបរូបភាពត្រចៀកស្រូបសំឡេងច្រមុះស្រូបក្លិនអណ្តាតស្រូបរសជាតិនិងកាយស្រូបអារម្មណ៍ព័ត៌មានដែលគ្រឿងស្រូបទាំង5ស្រូបបានត្រូវបញ្ជូនទៅកាន់ខួរក្បាលធំមុនគេខួរក្បាលធំនេះហៅថាការដឹងឬសម្បញ្ញញ្ញៈបន្ទាប់មកបេះដូងចាប់ផ្ដើមប្រតិកម្មចាប់អារម្មណ៍ចូលចិត្តស្រឡាញ់ពេញចិត្តឬខឹងស្អប់បង្កើតបានជាកម្លាំងធម្មពលហើយបញ្ជូនព័ត៌មានដំណឹងឬទិន្នន័យទៅឲ្យខួរក្បាលតូចដែលហៅថាអនុសម្បញ្ញញ្ញៈឬការដឹងបន្ទាប់សម្បញ្ញញ្ញៈតែងតែទទួលព័ត៌មានពីគ្រឿងស្រូបទាំង5មុនគេទើបហៅថាការដឹងគឺដំណឹងដំបូងចំណែកអនុសម្បញ្ញញ្ញៈទទួលព័ត៌មានបន្ទាប់នៅពេលមនោធាតបញ្ជូនមកឲ្យទើបហៅថាអនុការដឹងឬការដឹងបន្ទាប់ថ្វីត្បិតតែសម្បញ្ញញ្ញៈគឺជាការដឹងដំបូងមែនតែការដឹងនេះគ្រាន់តែជាការដឹងបឋមប៉ុណ្ណោះជាការដឹងសាសាដឹងសម្បកក្រៅដឹងមិនស៊ីជម្រៅដឹងមិនទាន់ពិតប្រាកដគ្រាន់តែដឹងថាស្អាតឬមិនស្អាតតែមិនដឹងធាតពិតដែលថាល្អឬអាក្រក់នោះទេឧទាហរណ៍ថាការបើភ្នែកមើលឃើញនារីម្នាក់ដែលមានរូបស្អាតដើរកាត់មុខភ្លាមសម្បញ្ញញ្ញៈដឹងថាជានារីដែលមានរូបល្អស្អាតធ្វើឲ្យបេះដូងមានអារម្មណ៍ញាប់ញ័រតែមិនដឹងថាធាតពិតខាងក្នុងរបស់ស្រីនោះទេលុះត្រាតែបេះដូងបញ្ចេញធម្មពលបញ្ជូនព័ត៌មានអំពីនារីនោះទៅឲ្យអនុសម្បញ្ញញ្ញៈគិតវិភាគពិចារណាថ្លឹងថ្លែងទើបដឹងថានាងជានារីល្អឬអាក្រក់យ៉ាងណានោះសម្បញ្ញញ្ញៈជាលេខាអនុសម្បញ្ញញ្ញៈជាប្រធានសម្បញ្ញញ្ញៈមានតួនាទីដូចជាលេខាហើយអនុសម្បញ្ញញ្ញៈមានតួនាទីសំខាន់ដូចប្រធានថ្វីត្បិតតែដឹងព័ត៌មានក្រោយលេខាក៏ពិតមែនតែជាអ្នកដែលមានការយល់ដឹងស៊ីជម្រៅនិងអាចសម្រេចចិត្តនិងបញ្ជាគ្រប់សរីរាង្គបានយ៉ាងមានអំណាចនិងឥទ្ធិពលបំផុតក្រោយពីទទួលព័ត៌មានពីគ្រឿងស្រូបទាំង5ហើយសម្បញ្ញញ្ញៈទទួលដឹងនិងមានអារម្មណ៍យ៉ាងណាទៅតាមតែចិត្តដូចជាការខឹងស្អប់ស្រឡាញ់ស្រាប់ស្រាលភ្លើតភ្លើនភ័យខ្លាចទៅតាមរូបភាពសំឡេងក្លិនឬអារម្មណ៍នោះភ្លាមប្រសិនបើមនុស្សយើងហ៊ានតែសម្រេចចិត្តធ្វើអ្វីទៅតាមតែអារម្មណ៍នោះភ្លាមអាចនឹងមានលទ្ធផលខុសឬថាបើត្រូវក៏ត្រូវដោយចៃដន្យដែរលុះត្រាតែយកព័ត៌មានទាំងនោះគិតវិភាគពិចារណាថ្លឹងថ្លែងទើបដឹងថាការពិតថាល្អឬអាក្រក់ត្រឹមត្រូវឬខុសឆ្គងមនុស្សទឿឬទៀបតែងឆាប់ខឹងឆេវឆាវស្រាប់ស្រាលខ្លាំងដោយសារតែបេះដូងស្ថិតនៅចិត្តខួរក្បាលធ្វើឲ្យមានប្រតិកម្មបញ្ចេញនិងបញ្ជូនធម្មពលទៅដល់ខួរក្បាលលឿនបេះដូងស្ថិតនៅក្នុងប្រអប់ទ្រូងខាងឆ្វេងបើអ្នកយកបាតដៃស្ដាំមកដាក់ម្ដុំដោះខាងឆ្វេងបេះដូងមានចម្ងាយចិត្តបើធៀបនឹងខួរក្បាលដូច្នេះបេះដូងច្របាច់បញ្ចេញចរន្តទៅកាន់ខួរក្បាលលឿនឆាប់ដល់ខួរក្បាលមនុស្សទៀបតែងតែសម្រេចចិត្តលឿនរហ័សឆាប់មានអារម្មណ៍ស្រាប់ស្រាលតែគេមានគុណសម្បត្តិធ្វើការងារលឿនរហ័សរហួនជាងមនុស្សខ្ពស់អនុសម្បញ្ញញ្ញៈគឺជាអ្នកគិតសម្បញ្ញញ្ញៈគឺជាអ្នករៀបចំទិន្នន័យ
្វីត្បិតតែអនុសម្បញ្ញញ្ញៈគឺជាអ្នកមានទូនាទីស្វែងរកការពិតហេតុផលច្បាស់លាស់ត្រឹមត្រូវក៏ពិតមែនតែវាអាចធ្វើទៅបានលុះត្រាតែព័ត៌មានដែលបញ្ជូនមកពីសម្បញ្ញញ្ញៈដែលទទួលមកពីគ្រឿងស្រូបទាំង5នោះមានសភាពច្បាស់លាស់ជាក់លាក់និងគ្រប់គ្រាន់ហើយត្រូវមានការចូលរួមពីកម្រិតវប្បធម៌ចំណេះដឹងទូទៅនិងបញ្ញារបស់មនុស្សផងដែរមនុស្សដែលមានបទពិសោធន៍ច្រើនកម្រិតវប្បធម៌ខ្ពស់តែងវិភាគពិចារណាថ្លឹងថ្លែងបានត្រឹមត្រូវជាងសម្បញ្ញញ្ញៈអាចប្រើការក្នុងការសម្គាល់ចំណាំនិងចងចាំអ្វីមួយប៉ុន្តែវាអាចភ្លេចនៅពេលណាមួយប្រសិនបើព្រឹត្តិការណ៍នោះកើតឡើងយូរហើយចំណែកអនុសម្បញ្ញញ្ញៈអាចប្រើប្រាស់ដើម្បីចេះដឹងនិងយល់ចំពោះអ្វីមួយហើយប្រសិនបើសម្បញ្ញញ្ញៈភ្លេចភ្លាំងសម្បញ្ញញ្ញៈអាចរំលឹកឬគូសវាពិចារណាស្វែងរកហេតុផលជួយបង្កើតនិងបង្កើនដល់ការចងចាំបានទៀតផងសូមកុំច្រឡំថាអំពីការចងចាំនិងការយល់ការចងចាំខុសពីការយល់ការចាំអាចភ្លេចតែការយល់មិនភ្លេចទេនៅតែមានជារៀងរហូតនៅក្នុងខួរក្បាលអំណាចនៃសម្បញ្ញញ្ញៈនិងអនុសម្បញ្ញញ្ញៈសម្បញ្ញញ្ញៈមានអំណាចយ៉ាងខ្លាំងនៅក្នុងរឿងប្រតិកម្មចូលខ្លួនចំណែកអនុសម្បញ្ញញ្ញៈមានអំណាចយ៉ាងខ្លាំងក្នុងរឿងប្រតិកម្មបញ្ចេញខាងក្រៅក្រោយពីទទួលបានព័ត៌មានពីគ្រឿងស្រូបទាំង5ភ្លាមតើនៅក្នុងខ្លួនរបស់អ្នកមានអារម្មណ៍យ៉ាងម៉េចអាចថាត្រេកអរសប្បាយរីករាយជឿជាក់ចូលចិត្តពេញចិត្តនេះប្រសិនបើទទួលបានព័ត៌មានល្អតែបើទទួលបានព័ត៌មានអាក្រក់វិញប្រតិកម្មក្នុងខ្លួនគឺខឹងស្អប់ភ័យខ្លាចព្រួយបារម្ភអស់សង្ឃឹមលែងជឿជាក់បាក់ទឹកចិត្តទាំងប្រតិកម្មអាក្រក់ឬល្អហៅថាប្រតិកម្មចូលខ្លួនចំណែកអនុសម្បញ្ញញ្ញៈវិញបើទោះបីជាគិតវិភាគពិចារណាដឹងថាព័ត៌មាននោះល្អឬអាក្រក់យ៉ាងណាក៏ដោយគឺរក្សាភាពស្ងប់ស្ងៀមហើយរកវិធីបញ្ជូនប្រតិកម្មក្នុងខ្លួនចេញមកក្រៅដើម្បីចាត់វិធានការលើព័ត៌មាននោះភ្លាមប្រសិនបើអ្នកដតីស្អប់រូបយើងគេនឹងប្រើមនោធាតអវិជ្ជមានចូលមកក្នុងខ្លួនដើម្បីបំផ្លាញឬធ្វើឲ្យសម្បញ្ញញ្ញៈរបស់យើងមានប្រតិកម្មភ្លាមចំណែកយើងក៏ដូចគ្នាដែរប្រសិនបើស្អប់នៅណាម្នាក់យើងក៏តែងតែគិតឲ្យចេញនៅវិធីអាក្រក់ឬមនោធាតអាក្រក់ជាច្រើនហើយធ្វើអ្វីម្យ៉ាងទៅប៉ះពាល់ដល់អ្នកដតីនោះក្នុងគោលបំណងឲ្យវិនិច្ឆ័យអន្តរាយទោះជាមិនមែនជាការគិតដ៏ត្រឹមត្រូវក៏ដោយប្រសិនបើយើងនិយាយអាក្រក់ជេរប្រទេចដាក់បណ្ដាសាដាក់ទំនាយទៅកាន់អ្នកដតីហើយពួកគេជឿជាក់លើសម្ដីឬបារមីរបស់យើងនោះគេប្រកាសជាត្រូវវិនិច្ឆ័យដោយសម្ដីរបស់យើងអញ្ចឹងហើយយើងក៏មានបាបកម្មដែរព្រោះបានធ្វើអំពើអាក្រក់ទៅលើគេផ្ទុយទៅវិញបើពួកគេអត់ជឿឬអត់ទទួលយកពាក្យសម្ដីរបស់យើងទេនោះបណ្ដាសារបស់យើងគ្មានប្រសិទ្ធភាពលើរូបគេទេតែយើងនៅតែបាបដដែលព្រោះវាបានបណ្ដោះឲ្យកើតមាននៅក្នុងអនុសម្បញ្ញញ្ញៈរបស់យើងទៅហើយឧទាហរណ៍ថាយើងអង្គុយនៅក្នុងបន្ទប់មួយហើយគិតស្អប់ខឹងមួម៉ៅក្តៅក្រហាយទៅកាន់បុគ្គលណាម្នាក់មនុស្សធាតអាក្រក់បានកើតមាននៅក្នុងខួរក្បាលនិងជ្រាបពេញរូបរាងកាយហើយរូបរាងកាយរបស់យើងនៅពេលនេះមិនល្អមើលនោះទេមើលទៅក្រមិចក្រមើគួរឲ្យខ្លាចទៀតផងបន្ទាប់មកមនុស្សធាតអាក្រក់នោះបានចេញពីរាងកាយហោះហើរអណ្ដែតនៅក្នុងបន្ទប់នោះពេលនោះបើសិនជាអ្នកចូលទៅគេហាក់បីដូចជាមានអារម្មណ៍រសេះរសោះមិនស្រស់បោះសោះមនុស្សធាតក៏បានហោះហើរឆ្ពោះទៅកាន់បុគ្គលដែលយើងកំពុងស្អប់ខ្ពើមធ្វើឲ្យគេមានអារម្មណ៍មិនល្អហើយនឹកឃើញមកដល់យើងក្នុងអារម្មណ៍អវិជ្ជមានដែរមនុស្សធាតអាក្រក់មានដំណើរការនិងឥទ្ធិពលយ៉ាងដូច្នោះដែរនៅពេលអ្នកគិតអាក្រក់មនុស្សធាតអាក្រក់នឹងដុះនៅក្នុងខ្លួនអ្នកហើយប្រសិនបើអ្នកគិតអាក្រក់ចំពោះអ្នកដតីនោះអ្នកដតីក៏មានអារម្មណ៍មិនល្អចំពោះអ្នកវិញដែរជួនកាលអ្នកគិតអាក្រក់ចំពោះរឿងអ្វីមួយដែលអ្នកដតីគិតថារឿងនោះគឺជារឿងល្អសម្រាប់គេ
វាក៏អាចធ្វើឲ្យអ្នកនិងអ្នកដទៃមិនចូលចិត្តគ្នាដែរបើទោះបីជាអ្នកមិនមែនមានរឿងចម្រូងចម្រាសអ្វីឬមិនធ្លាប់ទាស់ទែងអ្វីជាមួយអ្នកដទៃផងដំណើរការមនោធាតុខាងក្នុងមានឥទ្ធិពលចំពោះមនុស្សតាមរយៈរលកធាតុអាកាសហៅកាត់ថាធម្មធាតុដែលមានពាសវាលពាសកាលនៅជុំវិញខ្លួនយើងនិងជុំវិញផែនដីនេះអនុសម្បញ្ញៈបង្កប់បញ្ជាខ្លួនឯងបានមុនពេលចូលដេកបើសិនជាអ្នកចង់បង្កប់បញ្ជាឲ្យអ្នកណាភ្ញាក់នៅពេលណាមួយឧបមាថាម៉ោង4ព្រឹកចូលអ្នកនិយាយមកកាន់ខ្លួនអ្នកថាសូមឲ្យខ្ញុំភ្ញាក់ឡើងម៉ោង4ព្រឹកឲ្យបានច្រើនដងលមមអនុសម្បញ្ញៈអាចស្ដាប់ឮច្បាស់រួចសម្បិតភ្នែកដេកចុះនៅពេលម៉ោង4ព្រឹកអនុសម្បញ្ញៈរបស់អ្នកនឹងដាស់អ្នកឲ្យភ្ញាក់ភ្លាមប្រសិនបើមិនដោយការនិយាយមានន័យថាសម្បញ្ញៈរបស់អ្នកមិនទាន់ទទួលការដឹងឮឬមិនទាន់ស្ដាប់បង្គាប់នៅឡើយចូលអនុវត្តដោយនិយាយមុនពេលចូលដេកជារឿយៗឲ្យបានចាប់ពី21យប់ជាប់គ្នាអ្នកនឹងឃើញលទ្ធផលយ៉ាងប្រកបហេតុខាងលើនេះបកស្រាយថានៅពេលអ្នកនិយាយមកកាន់ខ្លួនឯងមានន័យថាអ្នកនិយាយទៅកាន់អនុសម្បញ្ញៈក្រោយពីស្ដាប់ឮហើយអនុសម្បញ្ញៈថតសំឡេងចាំសម្ដីទុកនិងប្រតិកម្មតាមនេះជាសភាពអស្ចារ្យឬភាពអច្ឆរិយៈនៃខួរក្បាលមនុស្សធម្មជាតិបង្កើតអនុសម្បញ្ញៈដើម្បីដាស់តឿនក្រៅរំលឹកដោយស្វ័យប្រវត្តិគណៈពេលកំពុងដេកលងលក់ឬកំពុងជាប់រវល់អ្នកវិទ្យាសាស្ត្របានយកភាពអស្ចារ្យនេះមកបង្កើតក្នុងគ្រឿងម៉ាស៊ីនមួយចំនួនដូចជានាឡិកាកំណត់ម៉ោងរោម៉ាស៊ីនថតដោយកំណត់ពេលវេលាម៉ាស៊ីនលំហាត់ប្រាណនិងបច្ចេកវិទ្យាទំនើបជាច្រើនទៀតខួរក្បាលនិងកោសិកាគឺជារបស់ដែលមានជីវិតហើយវាអាចស្ដាប់និងធ្វើតាមអ្វីដែលអ្នកនិយាយដូច្នេះអ្នកមិនត្រូវនិយាយពាក្យអវិជ្ជមានឬពាក្យអាក្រក់ចង្រៃដែលប៉ះពាល់ដល់ជោគវាសនារបស់អ្នកនោះទេបើអ្នកនិយាយអាក្រក់អ្នកនឹងក្លាយជាមនុស្សអាក្រក់បើអ្នកនិយាយល្អអ្នកនឹងក្លាយជាមនុស្សល្អអ្នកគឺជាអ្វីដែលអ្នកនិយាយមកកាន់ខ្លួនឯងយើងធ្វើការប្រៀបធៀបខួរក្បាលមនុស្សមកជាឧបករណ៍ដ៏អស្ចារ្យមួយគឺកុំព្យូទ័រនៅក្នុងកុំព្យូទ័រមាន hard disk គឺជាមជ្ឈមណ្ឌលផ្ទុកទិន្នន័យទាំងអស់ដូចជាទិន្នន័យអក្សររូបភាពសំឡេងវីដេអូឬឯកសារផ្សេងៗធ្វើត្បិតតែ hard disk មិនមែនជាគ្រឿងវិភាគទិន្នន័យក៏ពិតមែនតែជាគ្រឿងទទួលនិងរក្សាទុកទិន្នន័យគ្រប់យ៉ាងដើម្បីបញ្ជូនទៅវិភាគក្នុងកម្មវិធីនីមួយៗយ៉ាងណាមិញសម្បញ្ញៈប្រៀបដូចជា hard disk របស់កុំព្យូទ័រវាគឺជាមជ្ឈមណ្ឌលសម្រាប់ផ្ទុកឬរក្សាទុកទិន្នន័យហើយអនុសម្បញ្ញៈប្រៀបដូចជាកម្មវិធីរបស់កុំព្យូទ័រដែលមានទួលនីតិវិភាគទិន្នន័យវាខុសគ្នាត្រង់ថាអង្គចងចាំ hard disk មានទំហំកំណត់ផ្ទុកទិន្នន័យមានដែនកំណត់វានឹងពេញលែងទទួលទិន្នន័យយកទៀតបានចំណែកសម្បញ្ញៈរបស់មនុស្សគឺជាអង្គចងចាំមានទំហំឥតដែនកំណត់ចង់បញ្ចូលទិន្នន័យទំហំប៉ុន្មានឬទិន្នន័យអ្វីទាំងអស់នៅលើផែនដីនេះទៀតក៏ខួរក្បាលផ្នែកសម្បញ្ញៈមិនចេះពេញឬឆ្អែតដែរគឺទទួលបានរហូតគ្មានទីបញ្ចប់ដូចគ្នាដែរកម្មវិធីរបស់កុំព្យូទ័រមានសមត្ថភាពវិភាគទិន្នន័យតាមតែអ្វីដែលអ្នកបង្កើតកំណត់មករីឯអនុសម្បញ្ញៈរបស់មនុស្សវិញមានសមត្ថភាពវិភាគទិន្នន័យគ្រប់យ៉ាងបានយ៉ាងទូលំទូលាយឥតដែនកំណត់ឡើយឲ្យតែយើងបានសិក្សារៀនសូត្រមានចំណេះដឹងកម្រិតណាអនុសម្បញ្ញៈរបស់យើងអាចវិភាគបានកម្រិតនោះខួរក្បាលផ្នែកអនុសម្បញ្ញៈអាចកសាងចំណេះដឹងគ្មានដែនកំណត់ដូច្នេះយើងអាចវិភាគទិន្នន័យគ្មានដែនកំណត់ដែរនៅពេលមនុស្សកំពុងដេកលក់ឬសន្លប់ជាពេលដែលសម្បញ្ញៈរបស់យើងឈប់ធ្វើការដែរដូច្នេះហើយបានជាពេលនោះមនុស្សមិនមានអារម្មណ៍អ្វីមិនដឹងខ្លួនឬមិនដឹងអ្វីទាំងអស់ដូចជាមិនមានអារម្មណ៍ថាឃ្លានមិនមានអារម្មណ៍ខ្លាចមិនដឹងខ្លួនមិនមានអារម្មណ៍ខ្មាស់អៀន
អ្វីទាំងអស់នេះក៏ព្រោះតែខួរក្បាលផ្នែកសម្បញ្ញញ្ញៈអត់ដំណើរការចំណែកខួរក្បាលផ្នែកអនុសម្បញ្ញញ្ញៈវិញមិនបានឈប់ដំណើរការទាំងស្រុងនោះទេវាឈប់ដំណើរការខាងការគិតវិភាគពិចារណាតែវានៅមានដំណើរការទិន្នន័យបណ្ដោះទិន្នន័យនិងបង្កើតធម្មពលនៃមេធាតុដូច្នេះហើយទើបមនុស្សយើងដេកយល់សបិនចេះដឹងយល់ចងចាំអ្វីអ្វីប្រសើរជាងមុននឹងជាពេលដែលអនុសម្បញ្ញញ្ញៈបញ្ចេញអនុភាពតាក់ទាញអ្វីអ្វីដែលមនុស្សបានគិតឲ្យរំកិលចូលមកក្នុងជីវិតរបស់ខ្លួនផងដែរអនុសម្បញ្ញញ្ញៈនៅដំណើរការគ្រប់ពេលវេលាដោយដំណើរការបេះដូងរបស់មនុស្សដើរឥតឈប់ឈរសូម្បីមួយវិនាទីបេះដូងច្របាច់ឈាមស្រោចស្រពសារពាង្គកាយដើម្បីចិញ្ចឹមកោសិកាឲ្យទទួលបានសារធាតុចិញ្ចឹមនិងអុកស៊ីហ្សែនហើយដំណើរការនេះក៏មានបញ្ហាមកពីអនុសម្បញ្ញញ្ញៈដែរហើយដំណើរការនេះក៏មានបញ្ជាមកពីអនុសម្បញ្ញញ្ញៈដែរអញ្ចឹងហើយបានជាទូបីមនុស្សកំពុងដេកលក់ក៏ដោយបើតម្រងនោមច្រោះទឹកនោមពេញផ្លោកនោមនឹងការរំញោចទៅដល់សរសៃប្រសាទភ្លាមពេលនោះគួរក្បាលផ្នែកអនុសម្បញ្ញញ្ញៈចាប់ផ្ដើមបញ្ជូនទៅសម្បញ្ញញ្ញៈឲ្យភ្ញាក់ឡើងដើម្បីនាំយករាងកាយទៅជុះនោមពេលនេះដែរបើសិនជាសម្បញ្ញញ្ញៈមិនព្រមភ្ញាក់ដឹងខ្លួនទេអនុសម្បញ្ញញ្ញៈនឹងចេញបញ្ជាតាមសរសៃប្រសាទឲ្យជុះនោមភ្លាមទាំងដែលមិនដឹងខ្លួនមិនភ្ញាក់គឺសើមខោឬសើមកន្ទេលអស់អញ្ចឹងហើយបានជាយើងឃើញក្មេងៗខ្លះឬមនុស្សខ្លះនោមដាក់ខោទាំងមិនដឹងខ្លួនម៉ាស៊ីនស្វ័យប្រវត្តិនៅក្នុងខួរក្បាលមនុស្សពាក្យថាម៉ាស៊ីនស្វ័យប្រវត្តិគឺជាម៉ាស៊ីនដែលមានដំណើរការតាមដែនកំណត់របស់មនុស្សបើយើងកំណត់យ៉ាងណាម៉ាស៊ីននោះវានឹងដើរតាមការកំណត់នោះយ៉ាងណាមិញខួរក្បាលរបស់មនុស្សវាទទួលដំណឹងឬក៏ព័ត៌មាននៃការបង្គាប់បញ្ជារបស់មនុស្សនឹងធ្វើតាមការបង្គាប់បញ្ជានោះបើយើងបង្គាប់បញ្ជាឲ្យស្អប់អ្នកណាម្នាក់អនុសម្បញ្ញញ្ញៈនឹងបញ្ជាទៅកាន់សម្បញ្ញញ្ញៈឲ្យកើតចិត្តស្អប់គេភ្លាមបើយើងបញ្ជាឲ្យស្រឡាញ់ជនណាម្នាក់អនុសម្បញ្ញញ្ញៈនឹងបញ្ជាទៅសម្បញ្ញញ្ញៈដើម្បីឲ្យកើតចិត្តស្រឡាញ់គេភ្លាមបើយើងបញ្ជាទៅអនុសម្បញ្ញញ្ញៈយ៉ាងណាអនុសម្បញ្ញញ្ញៈនឹងបញ្ជាទៅសម្បញ្ញញ្ញៈឲ្យបង្កើតអារម្មណ៍យ៉ាងនោះហើយអារម្មណ៍នឹងបង្កើតធម្មពលដួងចិត្តដើម្បីបញ្ជូនជំរុញទៅរាងកាយធ្វើអ្វីៗទៅតាមធម្មពលដួងចិត្តនិងអំណាចនៃការគិតនោះអ្នកគិតយ៉ាងណាអ្នកនឹងមានអារម្មណ៍យ៉ាងនោះអ្នកមានអារម្មណ៍យ៉ាងណាអ្នកនឹងបញ្ចេញសកម្មភាពធ្វើយ៉ាងនោះវានឹងជះឥទ្ធិពលតទៅគ្នាគិតជះឥទ្ធិពលលើចិត្តបង្កើតបានជាអារម្មណ៍អារម្មណ៍ជះឥទ្ធិពលលើរាងកាយបង្កើតបានជាធម្មពលធម្មពលជះឥទ្ធិពលលើរាងកាយបង្កើតបានជាអំពើអំពើជះឥទ្ធិពលលើរាងកាយបង្កើតបានជាលទ្ធផលទិន្នន័យអ្វីក៏ដោយឲ្យតែខួរក្បាលសម្បញ្ញញ្ញៈស្រូបទាញយកបានអនុសម្បញ្ញញ្ញៈនឹងទទួលយកទៅគិតវិភាគពិចារណាទាំងអស់នៅពេលណាមួយដូច្នេះអ្វីដែលមានក្នុងខួរក្បាលរបស់មនុស្សឲ្យតែមនុស្សបានយកទៅគិតគឺវានឹងកើតទៅជាលទ្ធផលពិតនៅក្នុងពេលណាមួយទិន្នន័យអាក្រក់នឹងបង្កើតបានជាលទ្ធផលអាក្រក់ទិន្នន័យល្អនឹងបង្កើតបានជាលទ្ធផលល្អ។